អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីលីនសូម៉ាចាប់ផ្ដើមប្រែសម្រស់ស្អាតជាងមុននិងទំលែងមុខគូស្នេហ៍ផ្អែមល្ហែមកបស្រីមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងក្រោយពីបានឃើញតារាចម្រៀងពន្លកថ្មីលីនសូម៉ាបានបង្ហាញរូបភាពយ៉ាងស្វីតជាមួយគូស្នេហ៍មិនចាញ់តារារៀមច្បងប៉ុន្មានឡើយក្នុងនោះក៏មានអ្នកគាំទ្រខ្លះលើកឡើងថាខ្លាំងមិនធម្មតានៅក្មេងសោះលីនសូម៉ាមានគូស្នេហ៍បានមហាជនប្រហែលជានៅចាំបានលីនសូម៉ាដែលជាអតីតបេក្ខនារីដែលបានប្រឡង Cambodian Idol រដូវកាលទី3របស់ស្ថានីយ៍ទូរទស្សន៍ហងមៀថ្មីត្បិតមិនទទួលបានជ័យលាភីតែលីនសូម៉ាទទួលបានការគាំទ្រពីសំណាក់មហាជនថាមានសម្លេងពីរោះក្រអួនជាពិសេសនៅពេលដែលនាងច្រៀងបទបុរាណនិងបទសម័យជាដើមអ្វីដែលក៏សម្គាល់ថ្មីៗនេះតារាពលកថ្មីរូបនេះបានបង្ហាញរូបភាពយ៉ាងស្វីតមួយសន្លឹកជាមួយនឹងបុរសវ័យក្មេងម្នាក់ដែលនៅក្នុងនោះនាងបានសរសេរខ្លឹមសារថាស្រឡាញ់បងនិងនឹកបងដោយឡែកបុរសរូបនោះបានបង្ហោះសារបង្ហាញការស្រឡាញ់ថាក្តីស្រឡាញ់ពិតគឺការផ្ដល់ឲ្យទាំងចិត្តស្រឡាញ់បារម្ភមើលថែថ្នាក់ថ្នមធ្វើយ៉ាងណាឲ្យតែមនុស្សដែលយើងស្រឡាញ់មានក្តីសុខស្រឡាញ់ដោយទឹកចិត្តករុណាទោះមានការលះបង់ខ្លះប៉ុន្តែយើងពេញចិត្តរីករាយនឹងផ្ដល់ឲ្យសម្រាប់មនុស្សដែលយើងស្រឡាញ់ស្នេហាដ៏ស្មោះត្រង់គឺគ្មានចង់បានអ្វីក្រៅពីឃើញមនុស្សដែលខ្លួនស្រឡាញ់មានក្តីសុខនោះឡើយបើទោះបីជាសេចក្តីសុខរបស់គេមិនមានវត្តមានយើងក៏ដោយបើតាមប្រភពអ្នកដែលស្និទ្ធជាមួយលីនសូម៉ាបានអះអាងថាលីនសូម៉ានិងបុរសរូបនេះគឺជាគូស្នេហ៍នឹងគ្នាពួកគេស្រឡាញ់គ្នាមួយរយៈហើយមានការលើកឡើងបែបលេងសើចថាអ្នកណាខ្លះអត់លឹតខ្លះប្រយ័ត្នចាញ់លីនសូម៉ាទោះមានសម្លេងពីរោះតែលីនសូម៉ាមិនទាន់មានទ្រនំជ្រងដោយមិត្តភ័ក្តិដែលចូលប្រឡងដំណើរនាងឡើយតែយ៉ាងណាតារាវ័យក្មេងរូបនេះតែងលេចមុខនៅក្នុងកម្មវិធីប្រគំតន្ត្រីនៅតាមស្ថានីយ៍ទូរទស្សន៍នានាមិនដែលខានដែលបច្ចុប្បន្ននេះសម្រាប់របស់នាងហាក់ប្រែប្រួលជាងមុនខ្លាំងណាស់ពូសម្បបែបភ្លឺថ្លារៀងរូវពេញក្រមុំខ្ជូតគូឲ្យស្រឡាញ់តែម្ដងចានៅពេលនេះលីនសូម៉ាគឺគាត់បានបង្ហាញរូបថតគូស្នេហ៍របស់គាត់ហើយដែលយើងឃើញថាពិតជាស្វីតមិនធម្មតានោះទេចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា